បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយចំនួនដូចខាងក្រោមនេះដែលព័ត៌មានទី 1 តាក់ទងទៅនឹងនេះជាសារបន្ទាន់អ្នកល្មើសបម្រាមលួចចូលមកខេត្តព្រៃវែងរកឃើញវិជ្ជមាន COVID-19 ចំនួន 4 រដ្ឋបាលខេត្តព្រៃវែងបានចេញសារបន្ទាន់មួយនារសៀលថ្ងៃទី 16 ខែមេសានេះស្ដីអំពីការរកឃើញវិជ្ជមាន COVID-19 លើមនុស្សចំនួន 4 អ្នកបន្ថែមទៀតក្នុងចំណោមអ្នកល្មើសបម្រាមលួចចូលខេត្តព្រៃវែងកាលពីពេលថ្មីៗកន្លងទៅរដ្ឋបាលព្រៃវែងបានបញ្ជាក់ថាអ្នករកឃើញវិជ្ជមាន COVID-19 ទាំង 4 អ្នកបន្ថែមនេះមានឈ្មោះដូចខាងក្រោម ទី 1 ឈ្មោះថា ឆាំ រិនឌី ភេទប្រុស អាយុ 24 ឆ្នាំ រស់នៅភូមិ ចាក់ខ្លាញ់ ឃុំ ពាមរ ស្រុក ពាមរ ខេត្ត ព្រៃវែង បានយកសំណាក់ទៅពិនិត្យនៅថ្ងៃទី 13 ខែមេសា ជាអ្នកលួចធ្វើដំណើរមកពី ភ្នំពេញ ទី 2 ឈ្មោះថា យាវឡន ភេទស្រី អាយុ 46 ឆ្នាំ រស់នៅភូមិ ស្វាយជែក ឃុំ រិស័យស្រុក ស្រុក ពាមជរ បានយកសំណាក់ទៅពិនិត្យនៅថ្ងៃទី 13 ខែមេសា ជាអ្នកលួចធ្វើដំណើរមកពីភ្នំពេញ ទី 3 ឈ្មោះថា ឆែមភា ភេទប្រុស អាយុ 43 ឆ្នាំ រស់នៅភូមិកូនពោ ឃុំ ពានរង ស្រុក ស្វាយអន្តរ ខេត្ត ព្រៃវែង បានយកសំណាក់ទៅពិនិត្យនៅថ្ងៃទី 14 ខែមេសា ជាអ្នកលួចធ្វើដំណើរមកពីភ្នំពេញ ទី 4 ឈ្មោះថា ហៀងភី ភេទប្រុស អាយុ 26 ឆ្នាំ រស់នៅភូមិព្រៃស្រមោច ឃុំអង្គរាជ ស្រុក ព្រះស្ដេច ខេត្ត ព្រៃវែង បានយកសំណាក់ទៅពិនិត្យនៅថ្ងៃទី 14 ខែមេសា ជាអ្នកលួចធ្វើដំណើរមកពីភ្នំពេញ រដ្ឋបាលខេត្តព្រៃវែង បានបញ្ជាក់ថា ការចល័តទីនេះធ្វើឲ្យមានទុក្ខដល់គេឯងពេញមួយភូមិ ទាំងឪពុកម្ដាយ និងសាច់ញាតិ រដ្ឋបាលបានបញ្ជាឲ្យចាត់វិធានការការរឹតបន្តឹងការឆ្លងកាត់និងការដាក់ឲ្យធ្វើចតល័យស័កឲ្យបានត្រឹមត្រូវដោយគ្មានការយល់យោគដាច់ខាត់ បន្ទាប់ពីត្រូវនាំទៅធ្វើចតល័យស័ករយៈពេល 14 ថ្ងៃរួច បាទនេះគឺជាមុខមាត់បុគ្គលចំនួន 4 រូបដែលបានលួចធ្វើដំណើរពីភ្នំពេញទៅកាន់ខេត្តព្រៃវែង ហើយបន្ទាប់ពីតេស្តសំណាក់លើកទី 1 ពួកគាត់គឺឃើញវិជ្ជមាន COVID-19 ហើយអ្នកដែលរងទុក្ខគឺអ្នកភូមិនិងក្រុមគ្រួសាររបស់ពួកគាត់តែម្ដង បាទដូច្នេះសម្រាប់ព័ត៌មានទី 1 ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត បាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានទី 2 ពាក់ព័ន្ធជាមួយនឹងបរិះវ័យ 21 ឆ្នាំ គេចទៅស្រុកកំណើតត្រូវបានគេរកឃើញថាមានវិជ្ជមាន COVID-19 ដែលស្ថិតនៅក្នុងខេត្តកំពង់ធំ តាមលិខិតរដ្ឋបាលខេត្តកំពង់ធំនៅថ្ងៃទី 15 ខែមេសាឆ្នាំ 2021 បានរកឃើញវិជ្ជមាន COVID-19 លើបរិះម្នាក់ ដែលមានឈ្មោះថា លេខបញ្ញា អាយុ 21 ឆ្នាំ រស់នៅភូមិក្ដីតាចិន ឃុំត្រៀល ស្រុក តាំងគោក បច្ចុប្បន្ន បុគ្គលខាងលើត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែត បារាយសន្ទុក ពាក់ព័ន្ធទៅនឹងករណីនេះ រដ្ឋបាលខេត្តបានចុះធ្វើការស្រាវជ្រាវ និងរកឃើញថា បរិះដែលវិជ្ជមាន COVID-19 នេះ ជាកម្មករសំណង់នៅអូដឹម រស់នៅរាជធានីភ្នំពេញ ដោយស្ថិតនៅបន្ទប់ជួលតែម្នាក់ឯង នៅថ្ងៃទី 12 ខែមេសាឆ្នាំ 2021 គាត់បានជិះម៉ូតូផ្ទាល់ខ្លួនតែម្នាក់ឯង ត្រឡប់មកស្រុកកំណើត ដោយបានចូលទិញថ្នាំនៅម្ដុំផ្សារអូដឹម និងឈប់ចាក់សាំងនៅចោមចៅ រួចក៏បន្តដំណើររហូតដល់ខេត្តកំពង់ធំ ដោយបានកិច្ចប៉ុស្តិ៍ត្រួតពិនិត្យទៅតាមផ្លូវទឹកឆា តាមច្រករណ្ដៅថ្ម ពេលមកដល់ផ្ទះនៅវេលាម៉ោង 10 ព្រឹក គាត់មិនបានប្រស័យតាក់ទងជាមួយអ្នកណាទេដោយសារម្ដាយគាត់បានជូនដំណឹងទៅកាន់មេភូមិហើយក្រុមការងារសុខាភិបាលក៏បាននាំបរិះរូបនោះទៅមណ្ឌលចាត់តល័យស័កនៅត្រៀលភ្លាម Cô bình chợ tha nơi tháng ngày thì đập buôn khai mê xa chăm pi pon một phẩy mùi Trong grupet ban dọc sầm nạ bỏ rõ rụp ní Từ bị nất nơi với chơi than sọc cập hiệp Sa thịt nạ Phnom Penh nâng thật tuôn là tập hào với chấm miến Nơi tháng ngày thì đập pram khai mê xa chăm pi pon một phẩy mùi A sài đôi ban chấm riêp chun kháng lỡ xôm bong bột với chơi bồ rốt mê ta chơi riêp nâng bằng ca nơi ca prong bởi nhạt cấp bố Đời trừ chia huyên ca chênh krao tế ba mình chạm bạch ឬការប្រមូលផ្ដុំជួបជុំផ្សេងៗដែលជាកត្តាចម្បងនាំឲ្យមានការចម្លងជំងឺកូវីដ-19 ហើយនៅពេលនេះបរិះដែលមានអាយុ បាទសម្រាប់ព័ត៌មានទី យោងទៅតាមរដ្ឋបាលខេត្តកំពង់ចាមបានដឹងថាមានករណីរកឃើញវិជ្ជមានកូវីដ-19 ស្ត្រីជនជាតិខ្មែរអាយុ និងស្ត្រីជនជាតិខ្មែរដែលមានឈ្មោះថាកេនសំអាតទី 1 អំពីប្រវត្តិដំណើរបរិះឈ្មោះថាហូហៀនៅថ្ងៃទី 7 ខែមេសាឆ្នាំ 2021 បានទៅចូលរួមពិធីជប់លៀងជាមួយមិត្តភ័ក្តិនៅឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលប្រភពព័ត៌មាននេះបានមកពីភរិយា ពេលត្រឡប់មកវិញចាប់ផ្ដើមចេញរោគសញ្ញាក្តៅក្អកហត់ពិបាកដកដង្ហើម នៅថ្ងៃទី 8 ខែមេសាឆ្នាំ 2021 ឲ្យពេទ្យនៅក្នុងភូមិមកពិនិត្យព្យាបាលនិងដាក់សេរ៉ូមរយៈពេល 3 ថ្ងៃនៅថ្ងៃទី 11 ខែមេសាឆ្នាំ 2021 គាត់បានទៅពិនិត្យព្យាបាលនៅមន្ទីរពហុព្យាបាលព្រែកពោធិ៍ស្ថិតនៅក្នុងភូមិរកាទ្វារឃុំព្រែកពោធិ៍ស្រុកស្រីសន្ធរនៅទីនោះបានថតសួត តាមរយៈការថតសួតឃើញមិនសូវល្អក៏បញ្ជូនទៅកាន់កន្លែងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកស្រុកស្រីសន្ធរនៅថ្ងៃទី 13 ខែមេសាឆ្នាំ 2021 ក្រុមការងារបានយកសំណាក់ទៅពិនិត្យនិងបានរកឃើញថាវិជ្ជមានកូវីដ-19 គួរបញ្ជាក់ថាមនុស្សចំនួន 24 នាក់ដែលប៉ះពាល់ដោយផ្ទាល់ជាមួយនឹងគាត់បាននឹងកំពុងតែបញ្ជូនទៅមណ្ឌលចាត់តលិស័ករីឯ 19 ដែលប៉ះពាល់ដោយប្រយោលជាមួយក្រុមការងារបាននឹងកំពុងតែបន្តស្រាវជ្រាវរកអ្នកដែលប៉ះពាល់ដោយប្រយោលនឹងករណីនេះបន្ថែមទៀតទី 2 អំពីប្រវត្តិដំណើរស្ត្រីដែលមានឈ្មោះថាកេនសំអាតមុនថ្ងៃទី 10 ខែមេសាឆ្នាំ 2021 ទៅទិញម្ហូបនៅផ្សារទួលពង្រោនៅរាជធានីភ្នំពេញនិងទៅធ្វើការនៅរោងចក្រ នៅត្រពាំងខ្លឹងផ្លូវវែងស្រេងរាជធានីភ្នំពេញនៅថ្ងៃទី 11 ខែមេសាឆ្នាំ 2021 បានចេញដំណើរពីភ្នំពេញនៅម៉ោង 3 ទៀបភ្លឺមកដល់ភូមិថ្នល់បាយកើតឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមវេលាម៉ោង 7 ព្រឹកនៅថ្ងៃទី 11 ខែមេសាឆ្នាំ 2021 វេលាម៉ោង 10 ព្រឹក ត្រូវបានក្រុមការងារឆ្លើយតបបន្ទាន់ស្រុកបញ្ជូនមកធ្វើចតលេស័កនៅមណ្ឌលចតលេស័ករដ្ឋបាលខេត្តអ្នកពាក់ព័ន្ធទាំង22នាក់ពាក់ព័ន្ធទៅនឹងស្ត្រីខាងលើក្នុងនោះអ្នកប៉ះពាល់ដោយផ្ទាល់ចំនួន9នាក់បញ្ជូនទៅធ្វើចតលេស័កនៅមណ្ឌលចតលេស័ករដ្ឋបាលខេត្តនិងបន្តធ្វើការស្រាវជ្រាវបន្ថែមទៀតអ្នកប៉ះពាល់ដោយប្រយោលចំនួន6នាក់ក្រុមការងារកំពុងតែបន្តស្រាវជ្រាវរកដែលប៉ះពាល់ដោយប្រយោលនឹងករណីនេះបន្ថែមទៀតរដ្ឋបាលខេត្តកំពង់ចាមកំពុងតែបន្តស្វែងរកទីតាំងនិងអ្នកប៉ះពាល់ជាមួយនឹងអ្នកជំងឺទាំងពីរខាងលើបន្ថែមទៀតនិងសូមអំពាវនាវដល់អ្នកពាក់ព័ន្ធនឹងករណីនេះសូមទៅពិនិត្យសុខភាពនិងយកសំណាក់នៅមន្ទីរបង្អែកដែលស្ថិតនៅជិតផ្ទះឬក៏ត្រូវរាយការណ៍ទៅជូនអាជ្ញាធរមូលដ្ឋានជាបន្ទាន់បាទនេះគឺជាករណីដែលកើតឡើងនៅឯកំពង់ចាមគឺមានបរិសុទ្ធនិងស្ត្រីចំនួន2រូបបានបោះមានវិជ្ជមាន COVID-19 ដែលនៅពេលនេះកំពុងតែស្រាវជ្រាវរកអ្នកពាក់ព័ន្ធដោយផ្ទាល់និងដោយប្រយោលដើម្បីយកសំណាក់ដើម្បីបញ្ជាក់ឲ្យដឹងច្បាស់ថាតើមានអ្នកដែលកំពុងតែបាត់ឆ្លងជំងឺ COVID-19 នេះឬក៏យ៉ាងណាបាទសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជៀសផុតអំពីជំងឺ COVID-19